ងធំខាងនេះគ្រប់ទឹកសុទ្ធខ្ញុំហើយថាចុងធំគឺស្កាយទៅធ្វើតែយូរណាស់គេនឹងគួរដល់ហើយថាយកទៅនេះយើងវាហើយកាយយោនេះយើងទីទៅធ្វើវាស្កាយធំទៀតវាហើយណាទៅតែចាំស្កាយទៅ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 ឡើយទៅឡើយស្កាយអឺវះទីអស់លីងទីកទុកងាំងៅវះខ្ទេចបានហើយចាំបាទនេះថតជាប់វីដេអូទៀត